់និងកំសាន្តបាទមុននឹងជួបសាច់រឿងកំ pl ែងខ្ញុំបាទសូមរំលឹកសាច់ជាថ្មីជីជីយ៉ាទីចានៅម៉ោង2និង12រំលងអាធ្រាត្រយប់ថ្ងៃសៅរ៍នេះបងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់ទិសទីគ្រប់មជ្ឈដ្ឋានទាំងអស់និងស្វាគមន៍ក៏ដូចជាទទួលទេវតាឆ្នាំថ្មីដូច្នេះចំពោះលោកអ្នកដែលទទួលដំណឹងបានហើយសូមបាទបន្ត podcast បាទចង់និយាយថាចែកចម្លែកព័ត៌មាននេះតទៅគ្នាទៀតអ្នកខ្លះគាត់ច្រឡំអ្នកខ្លះគាត់ច្រឡំថាស្អែកអញ្ចឹងណាថ្ងៃអាទិត្យគឺនៅថ្ងៃបាទម៉ោង2 12នាទីរំលងអាទិត្យនៅថ្ងៃនេះហើយមួយទៀតចំពោះអ្នកដែលងងុយគេងខ្លាំងបាទងងុយសម្រាកសម្រាំងខ្លាំងអាចខ្លាចថាងើបអត់តាន់អាចដាក់ម៉ោងរោចាដាក់ម៉ោងរោហ្នឹងមិនមែនដាក់ម៉ោង2 12ដល់ដល់ហ្នឹងរោទេអាចថា5នាទីមុនឬក៏10នាទីមុនអញ្ចឹងណាតាមរបៀបនៅពួតខ្លួននៅអេរេរអញ្ចឹងទៀតនិយាយចឹងមករត់ណាស់រឿងច្រឡំថ្ងៃហ្នឹងខ្ញុំប្រកែកជាមួយម៉ាក់មួយថ្ងៃហីបាទខ្ញុំថាថ្ងៃហ្នឹងតែគាត់ថាស្អែកចាគេទៅពេកសពលបាទតាមពិតទៅស្អែកត្រូវហីព្រោះឆ្លងថ្ងៃអូនណាឆ្លងថ្ងៃបាទអញ្ចឹងសាច់ថ្មីម្ដងទៀតឬម៉ោង10ម៉ោង2 12នាទីរំលងអាទិត្យយប់ថ្ងៃសៅរ៍នេះបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងនៅគ្រប់ទិសទីសូមបាទទទួលទេវតាឆ្នាំថ្មីឆ្នាំអសញ្ញបញ្ញស័កពុទ្ធសករាជ2557អរគុណជាបន្តសូមទទួលអារម្មណ៍សប្បាយរីករាយតាមរយៈសាច់រឿងកំ pl ែងខ្លីមួយរឿងដែលសម្ដែងដោយក្រុមកំ pl ែង CTN ហើយខ្សែរឿងនេះក៏ជាការនិពន្ធនិងដឹកនាំការសម្ដែងដោយលោកសវណ្ណរទ័យហៅថា Victor សូមជូននៅសាច់រឿងខ្លីមួយរឿងដែលមានចំណងជើងថាឆ្នាំថ្មីចិត្តថ្មីដូចតទៅបាទបាទអស់តោះអស់តោះផឹកស៊ីថោកទៀតអស់តោះអអញស្មានថាពួកឯងគ្រីអញទៅពើអញគ្រីពួកឯងទេអេអាជើងខ្លាំងផឹកនោះស្អីអួតស្អីណាមកភូមិមានបណ្ណាផឹកឆ្នាំវាឲ្យបានទេជើងខ្លាំងផឹកនៅពេញទៅមកប៉ះគ្នាដេកទាំងពីរនៅល្អតែមួយកណ្ដាលនេះទេអេយោអាឡូយអាផឹកស្រាសំបឹងតែដើមនឹកបងប្អូនអានឹកបងប្អូនអាមកឲ្យມັນឡើងទេហៅបងប្អូនឲ្យមកទៀតគេឲ្យថានឹកបងប្អូនឯងណាអូយឡើងមុនហៅផឹកបងអាមកឲ្យឡើងផឹកបន្តទៀតមកយើងនៅសល់5រោងទៀតថ្ងៃហ្នឹងហេអូវ៉ៃឡានមកអើយណាឡានមកនេះអាមករស់ស៊ីទៅបងមិនយករត់ត្រង់ស្គយថោទៅបងនេះដែរអាបងអាតាទៅបងអាតែអញអញឆ្លងអាល្មមផឹកស៊ីល្មមកែតម្រាប់ចេញណាអាធ្វើផឹកឲ្យលែងស្វឹងមើលមកហៅឆ្កែបែរមិនមានរបស់ឲ្យហើយកែណាឆ្កែឲ្យឆ្កែរបស់មកអោផឹកថាបងទៀសទេស្ទេរត់បងអូនវាស្មើអញលាញ់ឯងលឺពីបងប្អូនអញគេអូអញលើមុខឯងស្វាងដែលស្គាល់ញាតិទេបើថាស្វឹងឯងស្គាល់ញាតិអាស្គាល់ញាតិតែតើវាមានស្វាងតែអញយឹមស្គាល់ផងអញដឹងហើយយើងសាខ្ញុំសុំសុំខ្ញុំខ្ញុំសុំជុំគាត់មកមើលចារៀនមួយគ្នានេះចុះវាយខ្លាំងអាលូនមកមកវាធ្វើម៉េចអាលូនកែបហកស្វាលូនពោះក្អួតច្រវឹងអឺអញលាញ់ណាអាគេអាអាមកគេតិចមកមានណាអាទេមកផងអឡូបងអត់មានទេមកណាអីអាគេធ្វើអីគេចង់ភ្នែកមកក្រោយទេមកផងអាក្រោយគេធ្វើអីគេចង់ភ្នែកមកអាយកដុំថ្មគប់បែកអស់មើលអីការងារអីបហិនភ្លើងនឹងតែថាគប់អញចង់ដុំថ្មមកឲ្យគប់អានេះអីការងារនឹងពឹងពីទាំងបិចបឹកចើញគ្នានឹងអាយកដុំថ្មគប់បែកអស់មើលអានេះបំផ្លាញភ្លើងបំផ្លាញអីអាយថាគប់បំងឹតឆឹងឡើយអាលេងកៅទៀនវិញអុចទៀនលេងនៅប្រកាយជូនពោឆ្នាំថ្មីឆ្នាំអសញ្ញបង្កើតស្រីស្រឡាញ់ណាត់យកចិត្តរស់ស៊ីមានបានអ្នកស្រីអញយល់អញចេះអត់ណាឯងអ្នកប្រើវិញអ្នកជីបីសាចិញ្ច្រងបីសាចិញ្ច្រងថាណាគេឯងណាជិះមត់មត់ឆ្លើយអត់ប៉ុណ្្នឹងឃើញអញឲ្យបានមកអីកុំលូកមាត់មួយអីខ្ញុំថាអីអ៊ំអីខ្ញុំថាតែខ្ញុំខ្ញុំថាបីសាច់គេជ្រូកអ៊ំអីនឹងបីសាច់គេជ្រូកមែនហើយថាបែបមុខតែឯងបើកត្រង់ថាតាខ្ញុំមកខ្ញុំដេកបែបមុខទៅចឹងទៅអីអ៊ំអីថាតាទៅទុយឲ្យយាយទៅដើមទុយទៅតាមតានឹងទៀតអានេះ
ông bái không thợ bôn tiết giờ chuyện cao tu chuyện nông tiên anh ca anh khinh đập chán muốn thông thông mà nên cái mặt cha cái là tôi sẽ đập chán biết bắt ở linh mỏ sấy hay kham một anh sấy à nhưng sấy ông bái ông bái từ hai từ ông bái từ anh xua sấy vậy nhỉ hả sấy kì ông sấy ông bái từ quát từ ông bái từ bơ bơ từ anh cho nắp bơ cho nhông si á anh mới gì anh mới gì dây nó định cung đường mất ra dây đó dây bơ dây rồi chơi cho mắt bơ dây chê lấy khai từ khỏi đây ao tiệt lục dây ai lục dây sao vậy anh từ quật từ qua khi khai bón ra từ ảnh từ chỗ cho năm không ai ảnh mình từ quật từ quật đó từ quật lâu rồi lấy bài hà bao cái nè dây ông ấy dây vô phiệp tiệt tiên vô lui từ cát sọ mẹ thì chạy từ sọ tiêu anh mà đã bị cha anh tuốt đưa anh mẹ anh nó ấy buông ấy à anh mà sang lớn à vậy em chơi ông ấy kia lấy từ kia đó đi còn mua mấy ông ấy luôn không can sao được mua đâu còn rồi mà sang mua ấy mày sợ bị được đâu chắc anh trôm bàn trôm bàn tới nơi tới đâu ông mua mấy miếng màu khai không đây sao vậy nhỉ đẹp hả mày ạ đi à đi ông mà thuộc cho được mua thuộc ôn mà ông nhầm lược ông đã lược con bà chứ anh chơi ai โอ้ปะโถมันสมใจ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 
អរទៅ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 អំទៅយកអំទៅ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 អំឲ្យទៅងាប់តាមសម្រួលអញប្រាប់ចាត់ទុកថាខែនេះអញស្លូតណាស់អញចាស់ហើយអញទៅទៅទៅតាមផ្លូវកុំឲ្យទៅឲ្យតាមផ្លូវបានទៅយើងកុំឲ្យអញប្រយ័ត្នទៅតាមផ្លូវដើរស្គាល់គ្រោះគ្នាអមេអមអមេអមស្អីអញស្លាប់ទៅខ្ញុំសុំថ្មីមួយឆ្លាក់ទៅកូនព្រះហាអំទៅចាស់ខែបនខែទៀនលើកលែងអញស្លូតស្លូតធ្វើអញកាចកាចអញប្រាប់ឲ្យហើយមនុស្សអញចឹងអីគេដឹងតែចង់ហើយឬអញចង់ហៅតែកំទេចមនុស្សឯថាណាគេណាយកំទេចមនុស្សពូពេញទៅដោយធေါ်ពេញខ្លួនអើល្អឲ្យភាពអត់ប្រយោជន៍អត់អីអមបងខ្ញុំមកនិយាយមកប្រៅមកទេអមដឹងស្អីទេអើយអាក្រូចឯថាណាអាក្រូចចង់តែខ្ញុំតែឆ្វាក់គេឆេចេះដឹងរឿងគេណាអាសង្ហមហេសអីក៏មករស័យអាដកចេញនេះមករស័យនេះអេទៅវត្តគេទៅវត្តអោមរត់រឿងមួយក្មេងមកចោលមើលអាបនុកច្បើមកប្រៃជួយអាជួយបាត់ពូចបាត់ទីមួយទៀតហើយចាំឡូបានដៃជិះខ្ជុះហើយតែឆ្នាំមិនគិតទៅរវៃនៅណាអញអញថាចេះអាយអញមកវិញពេញមុំតើផឹកស៊ីមិនសាណាអញបើទៅផឹកអស់មកនៅលើអញណានេះអីផឹកស៊ីអមអីយ៉ាស្រាប់ម្ដងសម្លាញ់កុំធ្វើអូចុកណាស់ច្រឡំឯងថាឯងនឹងអេរ៉ាលីទៀតអូយចុកណាស់ហីចុកពោះតែហីហាអឺអាយ៉ងហី3 4នាក់ហ្នឹងនៅរស់ហីអីចុយ៉ាឆ្លៃឯងស្មាឆ្នាំមុនងាប់អស់ហើយអីយ៉ាមកពីរោងចាក់សាច់ឡើងខ្ចីញ៉ាញ់ណាអូមានកាពីមុនចដោតមួយក្បីសោះណាឲ្យតែយើងមានសមត្ថភាពការងាររោងចក្រការនៅស្រែសក់ឡើងកញ្ញាញ់ទៅផងចៃលើអ៊ុតសក់ឡើងត្រង់ហ្នឹងសុំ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 អាយ៉ារុកសុំមកកភ្លៀងទៀតមកសមើមុខចំសុំមកកភ្លៀងទៀតមកសមើពីឆ្វេងសុំមកកភ្លៀងទៀតមកក្លន់មកថាអូកដឹបដឹបអូយឃើញទីលោកអើយមនុស្សស្អីក៏ចង់ស្រីអីណល្អដល់ចិត្តយ៉ាតិចមើលខោភ្លេចរូតវៃអូអាយឃើញគេឯងឃើញគេឃើញគេចាំបែអានេះខ្ញុំអត់ចាយទេទូអញនិយាយអានឹងគេហៅថារូតអូតូបន្តិចពេលយល់ចិត្តអាចដំណើរការខ្លួនឯងហ្មងហើយចប់ស្រីអីណល្អដល់ចិត្តគុណមើរុនផ្សិតដូចជាបហោងលូច្រមងកោងចិញ្ចាមងកខ្ទើតឃើញអេងគ្រីបឺតលៀនចេញមកគូឈរយ៉ាងជើងដូចជាពីមកៅស៊ូក្បាលពួរត្រង់ធ្លូឆ្កែសោះអាគេគាត់គេទៅវាទេគេលេពេកគេស្រីខ្ញុំប្រាប់ក្រុមអ្នកឯងទាំង3អ្នកហ្នឹងឲ្យចូលក្នុងភូមិមកក្នុងស្រុកឯច្រឡំមួយគេហោះកំដែកច្រឡំគេគេលេស្គាល់ច្រឡំគេច្រឡំអាណាលួចមុតឯងចោលឯងបាររងឯងមានតែអ្នកក្នុងភូមិអត់ចូលមួយខ្ញុំវិញទេតាមកណាអត់មានចេះច្រឡំមួយគេទេគេអ្នកស្រុកអ្នកភូមិមកអាតែមិនច្រឡំខ្ញុំស្អាតស្អាតឯអ្នកក្នុងភូមិមកក្រក់ក្រក់អានេះគេស្អីតែ S Y L
นักเกดดอกไงขุมคะแนนครองพงมาแบบปั้นปั้นปวนไอ้เนี่ยโอ้ยชั่วดิอ้าวแล้วจะลูกล้อมต้นขี้ไอ้ปั้นปวนไอ้นั่งเกมเมียนปนเมียนกองขุมคะแนนไอ้ไอ้เนี่ยได้แปลเราเนี่ยนังไอ้แล้วจังมันเมียนสไลพิบยิ่งเลยยังไปเจอเล่นจะไม่ลูกน้องบอลนักเกดโอ้ก็ตบกันโอ้ยโอ้ยสับสมัยออดแดดออดแม่ไหนอ่ะจังไปแขมไปจกประสีนะจังนะนี่ก้นต้องงานี่เจ๊กานไปจกประสีอียาอย่าจับจึงจบแล้วอ่ะกลายเป็นมาตานึงไอ้ไอ้โอ้ตานี่เอาดังก็ดาวดูลกันล้วนไอ้ตายๆอ๋อจองสีเครื่องเอ้ยเนี่ยตั้ง3เนี่ยอดเมียนอะไรอะไงเปล่าเดือบนเตียนโจชนามอดเมียนปาดมาใส่เกดโดยชนามตึกไฟกับเวลเกชนามตึกนะมาลุกบำบัดอ้อยอ่ะสวัสดิ์ตะเพียบพุ่มคุ้มยังไงอดเมียนขมิ้งตำเนืองอะไรเกเรเนี่ยโยมายขมิ้งตำเนืองยังไงชนามนั่งแต่เฮ็ดอะไรอะไรที่ขำจับโยตะเป้าอ่ะนะชุบในใจอากลุกไปเผาเอ้ยหมดนะแบบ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 เอ็งอย่าทึมรับก็เองไอ้แม่อ้าวแม่แล้วอารึกบองทมมาตัวนั้นกี่เล่นปีนโยมไม่กี่ซ้ำแต่ปลายให้วิจิตรการเงินสังคมสอบกระเพื่อมาเช่นกี่ปีนโยมไม่รู้เงินมาจังไม่สบายอ่ะคือแม่ยังไงอะไรใช่ไอ้นักเคยบ่ยังเดินเล่นเขายังปัดมาใส่ได้พออยู่เธอดึงกระโหลกอยู่มันเท่าไหร่ยังเท่ยังเธอเบียบสุพีบเบียบซาเกโจชัดต่างแค่จะรักตั้งได้ไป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 ฉันน้ำทำไมจำปานมาใส่เกยจังหรอบีบนะท่านเลยปานเบียดาวอันุพระพร้อมอันจำซ้อมเลยอันนั้นซ้อมเลยอะไรล่ะไอ้จังไม่ปานพักอันนี้ไอ้เจ้าทอนเนี่ยบองโอนายสมเลนเจ็ดตะปานมาใส่พองบองโอนำใบสไลสุสไดนั่งสบแพะมังกรน้ำทำไมปิ้งตะดอยสนานนั่งยำนั่งเพียบตอนตั้งหันครั้งเนี่ยเนียงเอ็ดอัดเต้ยังไปยับยังไปยับฉันนั้นยังมัดเลยยังบ้างใส่บองสมบัดตึกพองโอนโอ้ยใส่เอ็ดไหมโอ้ยใส่เอ็ดในใหญ่ใหญ่โดยฉันนั้นตื่นเต้สมปาตามสมรู้มันเล่นจังตั้งฉันนั้นตื่นจะเอาเลยไงยมแก่ครูอันนี้อ่ะมันอันนี้อัดแก่มันเคยได้รื้อเขาเป็นโบ๊ทยังโบ๊ทเสียนะเสียดาวอันสั่งโบ๊ทเหรอโหเหรอใส่ฉันนั้นทำไมอากันบ้างมีแต่เพียรจำรองจำราสบายสกภูมิเยอะนะจ้านานาเอ็ดนะนั่งบ้านในใบตาผมเออเอาเบียร์เอาเป็นครุ่นแต่มาลองท่านนะเออดักใดนี่อะไรเพียรไปใส่ได้บ้างเลยเลยกุบกับโดยมนัยโอ้ยบองแปะมีเลยเชิญเมียงพลจำพวงเตยพลเมียดาใบดาที่จนต่อปูตีเยี่ยมโมเลยจักจานังหลอดจะวัดหนูเอ็งปังปังไปจะจัวเฮาจะจะสนมากเลยอาปาจะตับปลังเกศจะปัดปัดปอกเลยไอ้พวกเซกสมุทรจะปัดปัดปัดสกปรกปัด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 ไทยบ้างโจลอยโจกะโจทงบารอมมาไอ้ไทยนะถ้าโดยแต่มนแล้วก็เลยจะเพียบจึงมนติดอ๋อสมรู้จึงความรู้จึงทราบไอ้แกยังตัดติงสระติงสระพักบ้านสบายจังว่าจะจังเอาอีเด้อตะกอบนี่ก็ติงเลยไอ้มันซ้ำไอ้มันซ้ำรอยมันเลยบ้านมาตายท่อกาดล้างลอยท่อไอ้เนียงเมียนรูปละอ่อโดเชียแกนอรีโดเชียใบสาใสจังไงได้โดจิปัญญปิดกัลยาณในสรีกรุบละปรีลุกลุยนาก็รอคือโยใจออกลุยตรงรูปเตะติงเลยท่อยัดออกไปสิสามาโดเมียนตุ้งเมียนอ้าวกาเบียนพงศ์โดเชียโดจงวงโดเมียนการความเชื่อจงการโลภหลบนี้ทำเจียนทำตอนเด็ดบ้องโกนติดทำเงินจากใดซอกอนาคตบ้านพอได้จราจรต้องกับบ้านเมียนมวยปีได้จราจรไปอ่ะจราจรจราจรต้องไปทำมวยตีไอ้ใจฉันไปยอมมาวิ่งละส่งเมียนจูกเมียนเจย์ส่งบ้านไปกับไอ้ขมเอาจ้าบาปใดกับอ้อยขมเอาเมียนโกนเมียนเจ้ากับอ้อยโดนฉันจุกไอ้อัลปอบรัวมากอ้าวอักกันมากสมโยธอมไอ้เด็ด
ตุนเตปมืองหาเอ้ยเอาที่มือนี่เอาที่เอาที่ที่ปรีนาปรีนาดาลตุนเตปวิยมเต้าเมาเต้าเมาปรีนาปรีนาดาชายอันดังงัวก็รู้จักกับไอ้ชลัยซะเมื่อกี้มาไอ้ชลัยไอ้ชลัยน่ะนี่ก็ไอ้เพิ่นก็จ๊ะจังอ๋อเลื้อให้ขอมันตะวดอ๋อสวัสดีครับขอบคุณหายบ่าวชลัยบ้องมันแม่บ้านพลบ้านหมดทั้งอ๊อกนี่บ้องยังได้ขันโลไว้บ้องนี่บ้องเป็นใจมีโตโอมนะจ๊ะโอมยังถามទៀតบ้องดาลวัดว่าឲ្យบ้านจูบโลกเหมือนใจมีโจกรอบอ๋อให้บ้องมันท้องยัดទៅវិញบลอมอันអាវាបាត់លុយនេះរូរៀបរៀបសាស្លូតមកលេងគុំគុំបាយនេះណាគេគុំទៅបោចគេហើយស្មោះថាគេស្លាញ់បាយនេះយកចាហាន់ទៅហេអីយោអត់មានមកប៉ះប្រសាញ៉ែញ៉ាំដូចឆ្នាំទៅមិញណាប្រងព្រំទឹកអើយអវយវ័យបោតរូទៀតហើយអញ្ញោយអវយវ័យកើតឡើងពីអវយវ័យបើអត់មានអវយវ័យក៏អត់មានអវយវ័យដែរអូនណាបងអត់រញ៉េរញ៉ៃដូចឆ្នាំទៅទេបងសុំគេតិចតិចណាអាបងឯងលេងឲ្យស្រួលចឹងចាំឲ្យលេងអាលេងឲ្យស្រួលលេងស្រួលហើយស្រួលបងកុំបងឯងដល់ឆ្នាំទៅរញ៉េរញ៉ៃហ្នឹងហើយបងលេងឲ្យស្រួលណាអូលេងស្រួលអឺតាមមិនឃើញឡើងខ្មៅងឹតលេងសល់អកស្គូឥឡូវនេះឆ្នាំនេះស្រួលហើយស្រួលអឺស្រួលហើយស្រួលហើយចាឡើយបងបន្តទៅពេលតំណក់នោះណាដៃចំជីយន់ណោះបូចញីមកលេងណោះបងលើអង្គឌូកតែទៀងលេងអស់ចិត្តអស់ផែអីគូសាបសាបឲ្យបងឡើងសុទ្ធតែហាយទឹករ៉េស្អីគេបងបាទធំអីនោះឲ្យបានទៅចែកប្រទេសរ៉េដល់ហើយអើហើយអើមានទឹកអស់បាញ់អត់ទឹកអស់បាញ់អូយអញបាញ់តែម្ដងអាអញបាញ់អញទិញអស់ព័ន្ធលៀបសូមជ័យបារមីរាសីជួបមកអត់ខំឃ្លៀកមិនទេអឺពីខោអេគេមកយ៉ាសាត់ជ័យយកជ័យយកគូលៀនធ្លោជ័យយ៉ាងជ័យអោបែបហ្នឹងអោអោបើអើយអោបឯងមកលាយដល់ហ្នឹងអីអីគេនេះមកក្រោតអូន1000 2000តើអូនជួទាំងបាស់រត់អូនអូនពងចង់ធ្វើ homework មើលមាត់ក៏ដូចទាកប៉ាអូនណាចូល1000 2000តើអូនធ្វើ homework ខ្ញុំអាណិតមកឯងមកឯងយកកសាងក្នុងវត្តណាកសាងគេចាក់ជួទាំងបាស់រត់កសាងក្នុងវត្តនាងឯងនាងស្រីហេតុអ្វីក៏ដៃអ្នកនាងស្អិតម្លេះស្អិតម៉េចបងសំប៉ុណ្ណឹងឯងមើលវាបេះអីក៏ស្អិតម្លេះបាន1000ឯងស៊ីអីអាអូជាសធាគេមួយថ្ងៃចូលប៉ុនអាណាគេពិតមែនហើយពិតមែនហើយសធាជ្រះឆ្លាឯងចេះតែគិតដាក់កត់ដៃខ្ញុំដាក់ចិត្តដៃយកវិញឡូវហើយអរគុណណាសុខសบายតាមផ្លូវចាចាបងសុខសบายដូចគ្នាជួបគាត់មួយថ្ងៃតាមផ្លូវទៅធំណាទៅដល់ធំធំធំដល់ខ្នងមុខឡានខ្ញុំដឹងឯងបងក្រឿនអញចំណោះណាដល់ធំទៅឃើញលូលោតចូលលូផ្លុកឯដល់ពេលយើងនិយាយទៅលេងស្លូនផងអូយអ្នកមានគុណអើយលោកហើយលោកម្ចាស់ទឹកម្ចាស់ដីម្ចាស់ភូមិលោកព្រះជាម្ចាស់ដ៏ស្រេចអាមកឆ្នាំសូមបួងសួងអស់សក្កតិរិទ្ធស្អិចទេវតាដែលថែរក្សាទិសទាំង8សូមលោកយើងមកឲ្យពរឲ្យជ័យលោកអំបានសុខសុខអីម្រើនអូលៀបលៀបគាត់លៀបគាត់លៀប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 ឲ្យលោកឯងភូមិអើយឯងខ្លែកម៉េះវ៉េអើលៀបលោកឯងភូមិអើអើស្រុកយើងបានប្រហែលមួយទៅថាវាជ័យយៈជ័យយោណងណងណងអើលេងចាក់បាបឲ្យចាក់អស់សូមអើយលោកអំមានសេរីសួស្តីជ័យយកខ្មាក់ទុំខ្មាក់ទុំទៀតអស់មកទុំអើមកទុំសេរីសួស្តីជ័យយកមង្គលវិបុលសុខលោកកាកើតបកអូអូដូចមកសួយឆ្លោដូចជាមួយស្គួនអូណែអឺក្មួយណាអូយលោកអ៊ំទៅពេលទីឡាបាក់ទៅមកដូចមូសឡាអើលេងចឹងល្អប្របីណាវាអត់មានគ្រោះណាស់សារាចរអីទេសុំអ៊ំនិយាយទៅកាន់បងប្អូនអ្នកភូមិអ្នកស្រុកឲ្យខ្លាំងមាត់អូមួយបាទមកហ្មងអាមកឡើយជាមួយទៅខ្លួនឯងមួយទៀតមកមកឡើយដូចមកហើយដកហៅមកចោលមើលសូរ៉ាទៅហាត់ជាមួយអើចៅបាក់អូសុំចុះហាត់លេខខាលើក្រុមបងអូនមកចាំមើលលេខខាយើលើកអើបងខ្ញុំមួយទៅតកាយខ្លួនហើយឆ្នាំនេះ
កែខ្លួនហើយឆ្នាំនេះល្អណាស់ណាស្រុកយើងបើបាយបងខ្ញុំបង្កើតណាតែក្មេងល្អប្រចាំភូមិក្មេងល្អប្រចាំហើយនេះចាតែអានេះមួយអានេះមិនមែនឥឡូវដាក់ចេះដាក់កាត់ចិត្តដើម្បីអនាគតមេភូមិយើងអានេះនេះមេបងខ្ញុំឯងសេវាមួយខ្ញុំនៅពងពឺហោកទីប្រចាំឆោមមាសអត់ទេគ្នាកែខ្លួនហើយណាកែតាមហើយនេះដាក់ថាពេលស្វឹងនឹកញៀតអញនឹងបញ្ញាប់ទៅមើលភូមិខាងមុខទៀតណាអរគុណហើយលោកអ៊ំអរគុណលីហើយណាសូមលោកអ៊ំអញ្ជើញទៅបានសេចក្តីសុខសេចក្តីអ៊ំយកការមកភូមិអ៊ំអរគុណណាលោកអ៊ំមកសើបាត់ហើយបិចបានហាត់ទៅលេខាតែលុយមិនទាន់ដាក់ទេលោកអ៊ំអូសុំទោសសុំទោសលោកអ៊ំបាទសុំទោសអត់អីទេអត់អីទេមិនអីទេណាអត់អីចូលទៅបះរាប់អត់ឲ្យញ៉ៃញ៉ៃទៅអស់ខាងនេះលុយសិតតែដុំនេះយកតែដុំដាក់ក្តាប់100មកទៅមើលឃើញក្តាប់5000មែនទេអស់សទ្ធារបស់អ៊ំបញ្ញារបស់អ៊ំហ្នឹងហើយលុយហ្នឹងអញជឿថាមិនបានអញវិញបូតរូទៀនឥឡូវអ៊ំលាណាអានេះអត់រើសមុខទេអាបាទបាទដល់ស្លេកអីលោកបូរូបទៀតហើយអត់មានរើសមុខមែនហ្នឹងតែឥឡូវយើងលេងចឹងសបាយតែយើងគុំទៅចាស់រឿងគេគុំទៅក្បែរក្បាលគេធ្វើមិនមែនហើយពិតហើយទៅសបាយគេទេឥឡូវចេះថ្ងៃនេះអញធ្វើកម្មវិធីស្រង់មេដាបៃតាអញយកគាត់មកស្រង់អូគាត់លុងទឹកទេស្រង់មកដៃយើងព្រះកន្លោអញទៅឲ្យញាប់មកអូទឹកឲ្យហីទឹកឲ្យអានេះស្រង់ចុះស្រង់ហើយស្រង់ឲ្យវាលុងទៅស្រង់អឺហេទៅយកតិចតិចយកម៉ែយកម៉ែយកម៉ែតែអញទៅយកម៉ែណាបាទឃើញកូនបានកែខ្លួនចឹងណែដល់ពុកណែសបាយចិត្តណាស់ឆ្នាំចាស់ខ្លះកូនសុំថ្មីស្រង់អ្នកមានគុណយកលាងទឹកងូតទឹកឲ្យស្អាតមិនដូចក្បីទេណាអើល្អណាស់កូនហើយក៏មិនចាត់ទុកឪពុកជាសាកសពដែរហ៎ទៅកូនបាបមានបាបកម្មអីឪពុកក៏សូមថ្លែងអំណរគុណដល់សប្បុរសជនដែលបានជួយឧបត្ថម្ភដល់ខ្ញុំបាទឈឺហ្នឹងនៃកូនណាស់ថ្លែងអំណរគុណដល់សប្បុរសជនក្នុងនិងក្រៅប្រទេសជូនពរឆ្នាំថ្មីបាទសូមសុខសប្បាយទាំងក្រុមគ្រួសារអញអើយងាប់អញឥឡូវដាក់សួរកូនអ្នកម្ដាយអ្នកម្ដាយជួយអ្នកម្ដាយទៅវាខាត់តែចូលផងអូបាទតែបាទក្រៅជូនពុកមុនអើអើអើសុំសែងអាម៉ាក់សុំសែងណែណែអ៊ំពុកផ្លាស់ខោសិនទេកូនបាទតែពុកបាទតែអើអញស្រួលទេឪវាអរគុណអាសប្បាយចិត្តទេឃើញកូនធ្វើអំពើល្អចឹងទៅសុំបាទទៅមុខទៅសុំបាទទៅដោះអែលើកាន់តែឈឺកាន់តែធាត់ឪអើយមួយទឹកសើមហើយឲ្យវាជ្រាបដល់ទៅមើលឯងមើលជោគមែនមិនអើឯងទៅមើលទៅស្អីកក់សប៊ូទៀតញ៉ែឃើញកូនធ្វើល្អណាស់សុបាយចិត្តទៅអើយ៉ាត់ចូលទៅជាឪមិនតែងទៅទៅឪដល់ទៅកែលឪឪវាសាច់អសខ្ចីហ្មងវៃដល់ពេលឆ្នាំថ្មីឪណាឪឈប់ឈឺឪណាកូនអើយដោះអសួរបួសកូនហូបអើយអើដល់ពេលបានទៅពុកដល់ខ្លួនឯងឯងដោះឯងចំដីលោឪហ្នឹងឲ្យកូនឯងបានសងគុណដល់ឯងអើយដោះកូនឈប់ដើរលេងធ្វើបងធំបងតូចទៀតហើយកូនឆ្នាំនេះកែខ្លួនហើយអូអ៊ំរៀបសួរអ៊ំជូតបងតាក់ស៊ីអើយសំណាងណាស់បានកូនលបងឯងហ្នឹងកែប្រែខ្លួនកែកំណត់ណាស់អើជាក្មេងល្អក្នុងភូមិច
ាប់ពីថ្ងៃនេះទៅភូមិយើងលែងមានក្មេងទំនើងទៀតហើយណាចាបាទហើយសត្វខ្ញុំនឹកឃើញតែធ្វើនឹកឃើញតែធ្វើបងធំបងតូចបានប្រយោជន៍អីបានតែមកគេស្អប់បានតែមានរឿងបានតែឆ្លួបកែកគ្នាចូលប៉ុសចូលអីគេឈ្មោះម៉ែឪទៅអាប់អោតណាមួយធ្វើឲ្យមានការចលាចលក្នុងស្រុកភូមិឥឡូវខ្ញុំកែខ្លួនឈប់ធ្វើកែខ្លួនជាពិសេសណាពេលដែលយើងបើកបោអីត្រូវពាក់មួកសវត្ថិភាពឲ្យគ្រប់ច្បាប់សារាចរតាមលម្អឿនកំណត់ណាបាទអរគុណលោកអ៊ំណងាយត្រូវបាទអរគុណលោកប៉ាទៅឲ្យខ្ញុំងារខ្លាំងហើយណាបាទអរគុណបាទរឿងកំ្លែងនេះសិនមកដល់ចប់ហើយតាមយ៉ាងរឿងនេះសូមផ្ញើជូនទៅប្រជាប្រដ្ឋខ្មែរទាំងអស់ដែលបានជួយទស្សនាក្នុងកម្មវិធីនេះហើយសូមផ្ញើជូនទៅបងប្អូនពុកម៉ែបងប្អូននៅក្រៅប្រទេសជាពិសេសបងស្រីខ្ញុំនៅអូស្ត្រាលីបងភ័ក្រហើយនិងបងស្រីនៅម៉ែបុនផងដែរបាទសូមអរគុណបាទសូមថ្លែងអរគុណចំពោះក្រុមកំ្លែងស៊ីធីអិនដែលបានមកកូននៅបរិយាកាសសប្បាយរីករាយបាទហើយឃើញថាពេលវេលានៅក្នុងកម្មវិធីរបស់យើងក៏បានឈានចូលដល់ទីបញ្ចប់មុននឹងបញ្ចប់ទៅយើងខ្ញុំសូមគ្រប់ជូនពរឱកាសឆ្នាំថ្មីសូមបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងគ្រប់ទិសទីគ្រប់មជ្ឈដ្ឋានទាំងអស់សូម